អូខេសួស្តីពុកម៉ែបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ Channel KH Money Online ថ្ងៃនេះដែរខ្ញុំមាន website ថ្មីទៀតហើយដែលអាចរកលុយជាមួយនឹង website មួយហ្នឹងអូខេហ្នឹងហើយបើសិនជាពុកម៉ែបងប្អូនទាំងគ្នាគេថាចាប់អារម្មណ៍ចង់រកលុយជាមួយនឹង website រកលុយ free ជាមួយនឹង website ពុកម៉ែបងប្អូនទាំងគ្នាអាចចុចនៅខាងក្រោម description របស់ខ្ញុំខ្ញុំដាក់ link ដើម្បីឲ្យពុកម៉ែបងប្អូនទាំងគ្នាងាយស្រួលចុចទៅចោះឈ្មោះងាយស្រួលអញ្ចឹងណាអូខេហ្នឹងហើយបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាចាប់អារម្មណ៍អាចចុះឈ្មោះនៅខាងក្រោមនេះសិបសិនរបស់ខ្ញុំចុចទៅគឺមកដល់តម្រងបែបហ្នឹងហើយអូខេនៅពេលដែលពុកម៉ែបងប្អូនដល់តម្រងបែបហ្នឹងពុកម៉ែបងប្អូនទាំងគ្នាសូមចុច line នេះពាក្យ line នេះពាក្យ line ហ្នឹងមកចុចពាក្យដែលខ្ញុំគូរ line ហ្នឹងមកហើយតាមតិចខ្ញុំបាន sign in ទុកដែរអូខេនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាចុចពាក្យលើកន្លែងដែលខ្ញុំប្រាប់មិញមកគឺលុតដល់ទម្រង់បែបនេះដើម្បីឲ្យពុកម៉ែបងប្អូនទាំងគ្នាងាយស្រួលចុះឈ្មោះជាមួយនឹង website នេះអូខេអញ្ចឹងគឺខាងលើពុកម៉ែបងប្អូនទាំងគ្នាដាក់ឈ្មោះពុកម៉ែបងប្អូនទាំងគ្នាមកហើយទី2ដាក់ Gmail មកទី3ដាក់ password មកហើយទី4ដាក់ password បញ្ជាក់អញ្ចឹងមុននឹងពុកម៉ែបងប្អូនទាំងគ្នាចូលមកដល់ទម្រង់បែបនេះពុកម៉ែបងប្អូនទាំងគ្នាត្រូវមាន account payeer មួយយើងត្រូវ copy អាលេខកូដអញ្ចឹងចេះដូចឡើងនេះយកផាសចូលឡើងនេះមកហើយឡើងនេះគ្រីសមួយមកហើយឡើងនេះយើងត្រូវបំពេញកັບឆារបស់គេកັບឆារគេលេខនៅកន្លែងនេះមានប្រមាណយកបំពេញក្លោននេះទាំងអស់អូខេអញ្ចឹង755989អញ្ចឹងនឹងពេញកន្លែងនឹងហើយគឺពុកម៉ែបងប្អូនទាំងគ្នាចុចពាក្យខាងក្រោមនេះមកគឺចុះឈ្មោះជាមួយនឹង website នឹងបានងាយស្រួលអូខេហ្នឹងហើយនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាចុចចូល lain ហ្នឹងគឺពុកម៉ែបងប្អូនទាំងគ្នាច្បាស់ជានេះឃើញតម្រងមួយហ៎ចូលពុកម៉ែបងប្អូនទាំងគ្នាត្រូវយក Gmail របស់ពុកម៉ែបងប្អូនទាំងគ្នាយកមក sign up ជាមួយនឹង line អញ្ចឹងត្រូវដាក់ line ហ្នឹងទៅគឺយើងយកមកនេះទៅយើងចុច line ពាក្យ line នេះហើយចុចចូលដល់តម្រងហ្នឹងហើយពុកម៉ែបងប្អូនទាំងគ្នាត្រូវទៅទិញចំនួនសាតុកតានេះពីតុកតាខាងក្រោមនេះហ្នឹងហើយគឺនៅពេលដែលទិញចំនួនសត្វតុកតាណាពុកម៉ែបងប្អូនទាំងគ្នាសូមកន្លែងមើលឡើងនេះអញ្ចឹងដើម្បីទិញសត្វហ្នឹងគឺពុកម៉ែបងប្អូនទាំងគ្នាត្រូវចុចកន្លែងនេះអាកន្លោនទី2នេះចុចកន្លោនទី2ហ្នឹងទៅគឺតម្រូវឲ្យពុកម៉ែបងប្អូនទាំងគ្នាទៅទិញសត្វទាំងអស់នេះសត្វតុកតាហ្នឹងអូខេហើយអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាគេដំបូងគេឲ្យចំនួនដូចជា5500កាក់ដើម្បីឲ្យពុកម៉ែបងប្អូនទាំងគ្នានឹងទិញចំនួនសត្វនៅក្នុងនេះអញ្ចឹងយើងមើលសត្វមួយណាតម្លៃរៀងមួយល្មមអាចរកកាក់ឲ្យយើងក្នុងមួយម៉ោងបានប៉ុន្មានម៉ោងបានប៉ុន្មានអញ្ចឹងយើងអាចទិញនៅក្នុងនឹងបានអូខេហ្នឹងហើយគឺខ្ញុំបានទិញអស់ហើយដោយសារតែខ្ញុំបានទិញអស់ហើយខ្ញុំទិញបានសត្វតុកតាឆ្កែមួយហើយសត្វសត្វកម្ម
សកម្មភាពនេះ5អូខេហ្នឹងហើយអញ្ចឹងដោយសារតែខ្ញុំអត់តាន់បានដកលុយដកទេអញ្ចឹងពុកម៉ែបងប្អូនគ្នានៅពេលទិញហើយចាំស្អែកចាំប្រម៉ូផលជាមួយវាអញ្ចឹងវាចុចឲ្យក្លោនទី3ទៅក្លោនទី3ហ្នឹងចុចទៅដើម្បីទៅប្រម៉ូផលអញ្ចឹងឥឡូវនេះរកបានប៉ុណ្ណេះចាំសត្វកម្មមករកក្នុង1ម៉ោងបានប្រប៉ុណ្ណឹងហើយសត្វឆ្កែនេះក្នុង1ម៉ោងរកបានប្រប៉ុណ្ណេះអញ្ចឹងណាចាំបងប្អូនបងប្អូនដល់គ្នាចង់ប្រមូលផលចុចខាងក្រោមនេះទៅអាចប្រមូលផលបានដែរអញ្ចឹងប្រមូលផលឲ្យបងប្អូនដល់គ្នាត្រូវយកទៅលក់ទៀតអញ្ចឹងយកទៅលក់ទៅពេលបងប្អូនដល់គ្នាចុចលេខប្រមូលផលមិញហើយគឺវាគ្រាក់លុយមកដល់ឡើយនេះហើយអញ្ចឹងមកដល់ឡើយនេះគឺបងប្អូនដល់គ្នាចុចទៅពីឡើយនេះទៅលុយនឹងរត់ចូលកន្លែងកាបូបលុយរបស់យើងឡើយនេះហើយអូខេគឺងាយស្រួលទេជាមួយនឹង website នេះនឹងគឺយើងអាចរក free បានតាមរយៈដែលយើងសន្សំដើម្បីទិញសត្វតុក្កតាហ្នឹងដើម្បីយកទៅឲ្យយើងរក free ជាមួយនឹង website នេះហ្នឹងអូខេគឺងាយស្រួលមែនតើសម្រាប់ពុកម៉ែបងប្អូនអ្នកគ្នាដែលចង់លេងជាមួយនឹង website នេះហ្នឹងអូខេហ្នឹងហើយគឺអត់មានអីច្រើនទេគឺមានតែប៉ុណ្ណឹងអញ្ចឹងបើសម្រាប់ការដកលុយវិញគឺខ្ញុំអត់ទាន់បានធ្វើពីរបៀបដកលុយទេបើសិនតែខ្ញុំអត់តាមបានគ្រប់បើសិនជាខ្ញុំគ្រប់ខ្ញុំនឹងធ្វើពីរបៀបដកលុយឲ្យពុកម៉ែបងប្អូនតគ្នាបានមើលអូខេណ៎ហើយតែអត់អីទេសំខាន់គឺខ្ញុំគ្រប់លុយពេលណាខ្ញុំនឹងដកឲ្យពុកម៉ែបងប្អូនតគ្នាបានដឹងដល់គ្នាពីរបៀបដកលុយចេញពី website នេះអូខេហ្នឹងហើយអញ្ចឹងគឺ website មួយហ្នឹងគឺមានតែប៉ុណ្ណឹងទេបើសិនជាពួកម៉ែបងប្អូនតោះគ្នាគិតថាចាប់អារម្មណ៍ឬក៏ចូលចិត្តណែកុំភ្លេចជួយចុះឈ្មោះម្នាក់មួយទៅដើម្បីរកលុយ free ជាមួយនឹង website ទាំងអស់ហ្នឹងអូខេហ្នឹងហើយហើយកុំភ្លេចជួយ like ហើយជួយ subscribe ម្នាក់មួយហើយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូដែលថ្មីថ្មីចេញពី channel Cake Mini Online របស់គ្នាអូខេអញ្ចឹងជួបគ្នានៅវីដេអូក្រោយ